ន្តែមួយរយៈនេះដូចអត់ទៅឃើញ TV ទៅរៀនមួយចត្រាអញ្ចឹង TV គេលេងមិនរៀនហើយមិនអញ្ចឹងតាមពិតទៅថ្ងៃនេះអត់អាចនិយាយបានថាយើងបែកគ្នាពួកឯងអត់ត្រូវជាអែនគ្នាផងនឹង